ស្ដីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃពុធទី29ខែវិច្ឆិកាឆ្នាំ2017នេះខ្ញុំសុភចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកភីសុភីដានឹងនាំមកជូនតាមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះប្រទេសកូរ៉េខាងជើងអះអាងថាខ្លួនមានកំជួយមីស៊ីលប្លង់មានសមត្ថភាពបាញ់ដល់សហរដ្ឋអាមេរិកសម្ដេចប៉ាមានបន្ទូលនៅក្នុងការជួបជុំដ៏ធំមួយក្នុងប្រទេសមីយ៉ាន់ម៉ាអំពីភាពចាំបាច់ក្នុងការលើកលែងទោសសមាជិកសភាអាមេរិកក្រុងចូលរួមវេទិកាសាធារណៈដើម្បីពិភាក្សាពីស្ថានភាពនយោបាយខ្មែររដ្ឋមន្ត្រីការបរទេសអាមេរិកថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអឺរ៉ុបទទួលស្គាល់ថាមានការគំរាមកំហែងពីរុស្ស៊ីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីការប្រឈមនឹងចំណាត់ការតុលាការនិងការគំរាមកំហែងបង្ខំឲ្យក្រុមប្រឹក្សាបកប្រឆាំងចោះចូលនឹងកិច្ចខ្លួនលោកច័ន្ទលៀបមកពីគណៈបកប្រឆាំងបានមានប្រសាសន៍ថាលោកមិនចោះចូលជាមួយគណៈបកប្រជាជនកម្ពុជានោះទេចប់ការរំលាយហើយនេះមានការដាក់គំនិតឲ្យយើងដូចជាឃុំព្រៃខ្លាហ្នឹងពាក់ព័ន្ធនៅជាប់ពាក្យមិនដឹងហ្នឹងវាដាក់គំនិតដាក់ដីការនាំខ្លួនឲ្យចូលបើមិនចូលចាប់ដាក់គុកអញ្ចឹងខ្ញុំគ្មានយុទ្ធវិធីអីដោះស្រាយខ្ញុំសម្របសម្រួលរកវិធីសាស្ត្រដើម្បីឲ្យមនុស្សដោះខ្លួនរួចពីគុកហ្នឹងឲ្យចុះចូលទៅសេចក្តីរាយការណ៍អំពីស្ថានទូតអាមេរិកបញ្ជាក់ពីជំហរពង្រឹងចំណងការទូតជាមួយកម្ពុជាតាមការជួយក្នុងវិស័យសេដ្ឋកិច្ចបើទោះបីជាមានការចោទអាមេរិកក៏ដោយលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកភីសុភាដាសូមអញ្ជើញលោកសុមេតជាមុនអរគុណការបាញ់បង្ហោះពិសោធន៍កំជួយមីស៊ីលប្លង់អន្តរជាតិថ្មីមួយរបស់ប្រទេសកូរ៉េខាងជើងដែលជាការបាញ់បង្ហោះកំជួយមីស៊ីលលើកទី1ចាប់តាំងពីខែកញ្ញាមកបានបង្កើនភាពតានតឹងពីព្រោះរដ្ឋាភិបាលក្នុងភូមិយ៉ាងបានប្រកាសថានៅពេលនេះខ្លួនអាចបាញ់កំជួយមីស៊ីលមានផ្ទុកអាវុធប៉ារ៉ាម៉ាណូដល់សហរដ្ឋអាមេរិកដីគោកអ្នកនិយាយទូរទស្សន៍ម្នាក់បានអានសេចក្តីប្រកាសមួយនៅខែពុធនេះតាមទូរទស្សន៍ KRT របស់រដ្ឋនៃប្រទេសកូរ៉េខាងជើងថាកំជួយមីស៊ីលប្លង់អន្តរជាតិធុនហ្វាសុងលេខ15ដែលបានត្រូវអភិវឌ្ឍថ្មីបានត្រូវបាញ់បង្ហោះពិសោធន៍ដោយជោគជ័យតាមសេចក្តីសម្រេចខាងនយោបាយនៃការវិនិច្ឆ័យខាងយុទ្ធសាស្ត្ររបស់គណៈបកពលករនៃប្រទេសកូរ៉េនៅក្រៅការបាញ់បង្ហោះកំជួយមីស៊ីលកាលពីពេលមុនៗប្រទេសកូរ៉េខាងជើងបានអះអាងថាកំជួយខ្លួនអាចបាញ់ទៅដល់ផ្នែកនានានៃសហរដ្ឋអាមេរិកដីគោកក៏ប៉ុន្តែនេះជាលើកទី1ហើយដែលប្រទេសនេះអាចធ្វើដូច្នេះបានជាមួយកំជួយមីស៊ីលបែបថ្មីដែលមានប្រសិទ្ធភាពជាងមុនដែលពួកមន្ត្រីកូរ៉េខាងជើងនិងពួកមន្ត្រីសហរដ្ឋអាមេរិកបាននិយាយថាអាចហោះបានខ្ពស់ជាងកំជួយមីស៊ីលនានាដែលប្រទេសកូរ៉េខាងជើងបានបាញ់ពិសោធន៍កាលពីពេលមុនមុនសេចក្តីថ្លែងការណ៍ផ្សាយដោយទីភ្នាក់ងារព័ត៌មាន KCNA របស់ប្រទេសកូរ៉េខាងជើងបានចែងថាប្រព័ន្ធអាវុធ ICBM ហ្វាសុងលេខ15ជាកំជួយប្លង់អន្តរទ្វីបមានផ្ទុកគ្រាប់បែកប៉ារ៉ាម៉ាណូធុនធ្ងន់មួយគ្រាប់ដែលអាចបាញ់ដល់សហរដ្ឋអាមេរិកដីគោកទាំងមូលអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington សមាជិកសភាអាមេរិកលោក Alan Lowenthal ដែលជាសហប្រធានក្រុមការងារសភាទទួលបន្ទុកកិច្ចការកម្ពុជា Congressional Cambodian Caucus ក្រុមនឹងចូលរួមក្នុងវេទិកាសាធារណៈមួយនៅថ្ងៃអាទិត្យទី3ខែធ្នូខាងមុខនេះដើម្បីពិភាក្សាពីស្ថានភាពនយោបាយចុងក្រោយនៅក្នុងប្រទេសកម្ពុជានិងទួលនីតិរបស់សហរដ្ឋអាមេរិកនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានមួយរបស់អង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកដែលបានចេញផ្សាយកាលពីដើមសប្តាហ៍នេះវេទិកាសាធារណៈដែលនឹងមានការចូលរួមពីមន្ត្រីគណៈបក្សសង្គ្រោះជាតិនិងអ្នកវិភាគពីអង្គការHeritage Foundation ក្នុងសហរដ្ឋអាមេរិកផងដែរនោះក្រុមនឹងធ្វើឡើងនៅ Season District Government Center ក្នុងទីក្រុង Annandale រដ្ឋ Virginia ចាប់ពីម៉ោង9ព្រឹកដល់ម៉ោង11ព្រឹកនៅថ្ងៃអាទិត្យទី3នោះ
នៅថ្ងៃពុធនេះសម្តេចប៉ាហ្វ្រង់ស៊ីសបានមានបន្ទូលអំពីភាពចាំបាច់ក្នុងការលើកលែងទោសនិងការជៀសវាងនៅការសងសឹកនៅឯការជួបជុំដ៏ធំមួយដែលមានការចូលរួមពីមនុស្សរាប់ម៉ឺននាក់នៅក្នុងទីក្រុងរ៉ងគូនដែលជាទីក្រុងធំទី2នៅក្នុងប្រទេសមីយ៉ាន់ម៉ាព្រះអង្គជៀសវាងមិនលើកឡើងដោយចំចំអំពីជនអំបូររ៉ូហីញ៉ាដែលត្រូវគេធ្វើទុកបុកម្នេញនោះទេដែលនេះជាលើកទី2ហើយក្នុងការជៀសវាងការលើកឡើងដូចនេះនៅក្នុងអំឡុងពេលប្រជុំដំណើរទស្សនកិច្ចរយៈពេល4ថ្ងៃរបស់ព្រះអង្គបន្ទាប់ពីព្រះអង្គបានមានបន្ទូលជាទូទៅអំពីការអត់ឱនផ្នែកសាសនានៅឯការជួបប្រជុំមួយជាមួយនឹងមន្ត្រីការទូតនានាកាលពីថ្ងៃអង្គារម្សិលមិញអ្នកកាន់សាសនាគ្រឹះនិកាយកាតូលិកប្រហែល 150,000 នាក់ដែលមកពីទូទាំងប្រទេសបានមកចូលរួមការជួបជុំនេះនៅឯទីលានកីឡាខ្យ៉ៃកាសានដើម្បីស្ដាប់ព្រះរាជបន្ទូលរបស់សម្តេចប៉ាហ្វ្រង់ស៊ីសដោយអ្នកខ្លះបានធ្វើដំណើរតាំងពីយប់មកម្ល៉េះដើម្បីបានកន្លែងអង្គុយសម្តេចប៉ាហ្វ្រង់ស៊ីសដែលជាអ្នកតស៊ូមតិដ៏ខ្លាំងក្លាមួយអង្គពាក់ព័ន្ធនឹងរឿងជនភៀសខ្លួនមិនបានធ្វើអ្វីដោយការរំពឹងទុករបស់បណ្ដាប្រចាំប្រទេសនានាដែលរំពឹងថាព្រះអង្គនឹងមានបន្ទូលជាសាធារណៈអំពីវិបត្តិរ៉ូហីញ៉ានោះទេសកម្មជនសិទ្ធិមនុស្សនានាក៏បានជំរុញឲ្យព្រះអង្គមានបន្ទូលជំនួសជនអំបូររ៉ូហីញ៉ាផងដែរដែលជនអំបូររ៉ូហីញ៉ានេះជាជនដែលត្រូវគេមើលងាយថាជាជនអន្តោប្រវេសន៍ខុសច្បាប់នៅក្នុងប្រទេសមីយ៉ាន់ម៉ាអ្នកចូលរួមស្ដាប់ព្រះរាជបន្ទូលរបស់សម្តេចប៉ាហ្វ្រង់ស៊ីសភាកច្រើននៅក្នុងទីក្រុងរ៉ងគូនពេញចិត្តដែលព្រះអង្គបានលើកឡើងអំពីវិបត្តិរ៉ូហីញ៉ាព្រះអង្គមានបន្ទូលថាព្រះបំណងចម្បងបំផុតរបស់ព្រះអង្គក្នុងការមកធ្វើព្រះរាជទស្សនកិច្ចលើកនេះគឺដើម្បីគាំទ្រដល់ប្រជាពលរដ្ឋកាន់សាសនាគ្រឹះនាពេលថ្មីៗនេះប្រទេសមីយ៉ាន់ម៉ាបានបង្កើតទំនាក់ទំនងការទូតជាមួយនឹងវិមានវ៉ាទីកង់របស់សម្តេចប៉ាប្រង់ស៊ីសនីសគេរំពឹងថាពួកអ្នកធ្វើការចរចារបស់រដ្ឋាភិបាលសេរីនឹងធ្វើដំណើរទៅដល់ទីក្រុងឈិនណៃប្រទេសស្វីសនៅថ្ងៃពុធនេះដើម្បីចូលរួមក្នុងកិច្ចចរចាសន្តិភាពដឹកនាំដោយអង្គការសហប្រជាជាតិដែលមានគោលដៅបញ្ឈប់ការប្រយុទ្ធគ្នាជិត7ឆ្នាំមកហើយកិច្ចចរចាគ្នាបានចាប់ផ្តើមធ្វើការពីខាងអង្គារដោយលោក Stefan de Mistura ប្រធានអង្គការសហប្រជាជាតិបានជួបជាមួយគណៈប្រតិភូក្រុមប្រឆាំងលោកបាននិយាយនៅពេលបន្ទាប់មកថាភាគីទាំងពីរអាចមានឱកាសធ្វើកិច្ចចរចាគ្នាដោយផ្ទាល់នៅក្នុងទីក្រុងឈិនណៅលោកបាននិយាយថាយើងនឹងផ្តល់ឲ្យមានកិច្ចចរចាគ្នាដោយផ្ទាល់យើងនឹងឃើញថាតើការនេះអាចកើតមានបានឬទេក៏ប៉ុន្តែយើងនឹងស្នើឲ្យមានការចរចាគ្នាដោយផ្ទាល់ទីភ្នាក់ងារព័ត៌មានសាណារបស់រដ្ឋនៃប្រទេសសេរីបាននិយាយថាការពន្យាពេលការមកដល់នៃគណៈប្រតិភូរដ្ឋាភិបាលបណ្ដាលមកពីការទៀមទារបស់ក្រុមប្រឆាំងអព្ភធានាទៅប្រទេសបាសាអាឡាសាត់ចុះចេញពីដំណែងជាផ្នែកមួយនៃអន្តរកាលនយោបាយណាមួយជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីការប្រឈមនឹងចំណាត់ការតុលាការនិងការគំរាមកំហែងបង្ខំឲ្យក្រុមប្រឹក្សាបកប្រឆាំងចុះចូលនឹងកិច្ចខ្លួនសម្តេចប៉ាហ្វ្រង់ស៊ីសប្រឈមនឹងឧបសគ្គផ្នែកការទូតនៅក្នុងដំណើរព្រះរាជទស្សនកិច្ចទៅមីយ៉ាន់ម៉ានិងបង់ក្លាដេសហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីស្ថានទូតអាមេរិកបញ្ជាក់ពីជំហរពង្រឹងចំណងការទូតជាមួយកម្ពុជាតាមការជួយក្នុងវិស័យសេដ្ឋកិច្ចបើទោះបីជាមានការចោទអាមេរិកក៏ដោយយុវជនហ្សីមបាវេដែលមានទេពកោសល្យនិងគ្មានការងារធ្វើចង់បានការប្រែប្រួលពីរដ្ឋាភិបាលថ្មីលោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington គណៈបកប្រជាជនកម្ពុជាបានបញ្ចប់ការអំពាវនាវឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិចោះចូលកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2017រហូតមកដល់ពេលនេះមន្ត្រីគណៈបកប្រឆាំងជាង2600នាក់បានចោះចូលជាមួយគណៈបកកណ្ដាលអំណាចដែលក្នុងនោះមានមេឃុំចៅសង្កាត់ចំនួន64នាក់មន្ត្រីបកប្រឆាំងនៅថ្នាក់ក្រោមជាតិបានអះអាងថាមានការគំរាមកំហែងដោយកម្លាំងសមត្ថកិច្ចនិងប្រើប្រាស់ចំណាត់ការតុលាការមុននឹងមានការចោះចូលលោកសុននរិននៃ VOA រាយការណ៍ពីខេត្តតាកែវដូចតទៅលោកកៅអៀតអាយុ52ឆ្នាំធ្លាប់ជាជំទប់ទី2នៃឃុំព្រៃខ្លាស្រុកកោះអណ្ដែតខេត្តតាកែវមកពីអតីតគណៈបកសង្គ្រោះជាតិដែលត្រូវបានប្រជាពលរដ្ឋបោះឆ្នោតគាំទ្រកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2017លោកបានសម្រេចចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាមួយថ្ងៃមុនការកំណត់អសនវត្តរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានអំពាវនាវឲ្យចុះចូលត្រឹមថ្ងៃទី26ខែវិច្ឆិកាទោះជាយ៉ាងណាលោកនៅមានមន្ទិលក្នុងខ្លួននៅឡើយដោយសារលោកបានស្បត់ស្បាយនឹងខ្លួនឯងនិងប្រជាពលរដ្ឋរួចមកហើយថាមិនចុះចូលជាដាច់ខាតរឿងមួយជាអកុសលសម្រាប់រូបលោក
គឺលោកកំពុងប្រឈមនឹងដីកាកោះហៅរបស់តុលាការខេត្តតាកែវដែលតម្រូវឲ្យលោកត្រូវតែសម្រេចចិត្តចោះចូលដើម្បីរួចខ្លួននៅក្នុងដីកាបង្គាប់ឲ្យចូលខ្លួនចោះថ្ងៃទី22ខែវិច្ឆិកាចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តតាកែវលោកអឿងវណ្ណាបានកោះហៅលោកកៅអៀតឲ្យចូលខ្លួននៅថ្ងៃទី4ខែធ្នូឆ្នាំ2017ករណីចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតប្រព្រឹត្តនៅភូមិតាមរិស័យឃុំព្រៃខ្លាស្រុកកោះអណ្ដែតកាលពីថ្ងៃទី20ខែឧសភាឆ្នាំ2017ការចោទប្រកាន់នោះគឺទាក់ទងនឹងការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីជាង6ខែមុនដែលលោកកៅអៀតបានអះអាងថាលោកមិនបានប្រព្រឹត្តខុសដោយការចោទប្រកាន់នោះទេលោកមានប្រសាសន៍ថាមានការសន្យាពីថ្នាក់ដឹកនាំគណបកប្រជាជននៅក្នុងឃុំស្រុករបស់លោកថាបើលោកចោះចូលនឹងរួចខ្លួនពីផ្លូវច្បាប់ឥឡូវខ្ញុំនឹងសម្ដែងតាមមើលឥឡូវមានអ្នកសម្ដែងថាទៅចូលមួយគេហើយនឹងយើងរួចខ្លួននៅដែលថាយើងមិនចូលមួយគេវាប្រហែលនឹងដោះដៃហើយគ្មានទីណាជួយខ្ញុំផងឥឡូវវាប្រហែលហើយឲ្យគិតមើលឥឡូវតឡាការនេះគេហៅទៅវាមិនហៅទៅអីរឿងតែប៉ុណ្្នឹងថាយើងទីមួយគេដាក់ពីបើយើងចោះចូលមួយគេអានឹងអាចរួចខ្លួននៅយើងមិនចោះចូលអានឹងគេកម្មជួយគេមានតទៅមុខគេនឹងគេធ្វើអីយើងលោកមានសម្រាប់កតុងជាមួយគេយើងមកហ្នឹងយកមករស់ហ្នឹងមករួចខ្លួនហ្នឹងចាំមកមួយទីយ៉ាងគិតលោកកៅអៀតបានថ្លែងបែបនេះនៅពេល VOA តាក់តងតាមទូរស័ព្ទមុនថ្ងៃកំណត់ចោះចូលកាលពីថ្ងៃទី26ខែវិច្ឆិកាមុនពេលចោះចូលលោកកៅអៀតដែលបានចូលរួមជាមួយគណៈបកសំរងស៊ីចាប់តាំងពីឆ្នាំ1998បានឲ្យដឹងទៀតថាលោកត្រូវបានគេព្យាយាមបញ្ចុះបញ្ចោលយ៉ាងតិចចំនួន4ដងនិងរងការគំរាមកំហែងក្នុងរូបភាពយកនគរបាលនិងទាហានសរុបជិត20នាក់មកមុខផ្ទះរបស់លោកនាពេលយប់ចំនួន2ដងទោះជាយ៉ាងណាលោកបានបញ្ជាក់ថានាពេលនោះលោកនៅតែប្រកាន់ជំហរមិនចោះចូលបាទទោះជាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយក៏ដោយលោកកៅអៀតមានប្រសាសន៍បន្តថា2ថ្ងៃមុនការចេញដីកានេះលោកបានស្បត់ស្បាយនិងនិយាយនៅចំពោះមុខប្រជាជនដែលគាំទ្ររូបលោកថាលោកមិនចោះចូលនោះទេដែលពេលនោះលោកមិនបានដឹងថាតុលាការចេញដីកាឲ្យលោកចូលខ្លួននោះទេកាលពីថ្ងៃទី27ខែវិច្ឆិកា VOA បានចុះទៅជួបលោកកៅអៀតនៅឯផ្ទះរបស់លោកក្នុងឃុំព្រៃខ្លាលោកកៅអៀតបានបដិសេធអត្ថាធិប្បាយបន្ថែមលើករណីរបស់លោកក្រោយការចោះចូលជាមួយគណៈបកប្រជាជនកម្ពុជានៅពេលលោកកៅអៀតកំពុងជួបជាមួយអ្នកយកព័ត៌មាន VOA ក្រុមប្រឹក្សាឃុំព្រៃខ្លាខាងគណៈបកប្រជាជនកម្ពុជាលោកផឹងផានបានជិះម៉ូតូចូលមកក្នុងផ្ទះរបស់លោកកៅអៀតនៅរសៀលថ្ងៃទី27ខែវិច្ឆិកានោះដោយប្រាប់លោកកៅអៀតឲ្យទៅចូលរួមពិធីផ្ដាច់ញាសច្ចានៅថ្ងៃទី28ខែវិច្ឆិកាមិនមែនតែលោកកៅអៀតនោះទេដែលជាប់បណ្ដឹងតុលាការក្រុមប្រឹក្សាពីររូបទៀតនៃឃុំព្រៃខ្លាក៏បានចោះចូលផងដែរជាមួយគណៈបកប្រជាជនកម្ពុជាដោយពួកគេសង្ឃឹមថានឹងរួចផុតពីការចោទប្រកាន់របស់តុលាការនៅក្នុងសំណុំរឿងដូចគ្នាក្រៅពីនោះសមាជិកគណៈបកសង្គ្រោះជាតិ3រូបទៀតដែលមិនជាប់ឆ្នោតក៏ប្រឈមមុខនឹងចំណាត់ការរបស់តុលាការក្នុងសំណុំរឿងដូចគ្នាប៉ុន្តែពួកគេមិនបានចោះចូលនោះទេដោយសង្ឃឹមថាការចោះចូលរបស់លោកកៅអៀតនិងក្រុមប្រឹក្សាពីររូបទៀតនឹងអាចជួយពួកគេឲ្យរួចផុតពីការចោទប្រកាន់របស់តុលាការអ្នកនាំពាក្យតំណាងចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តតាកែវលោកលឹមសុខុនមានប្រសាសន៍ថានេះជានីតិវិធីរបស់តុលាការដែលមានពាក់ព័ន្ធនឹងសម្ពាធដើម្បីឲ្យមានការចោះចូលជាមួយគណៈបកប្រជាជនកម្ពុជានោះទេក្រុមប្រឹក្សាស្រុកកោះអណ្ដែតមកពីអតីតគណៈបកសុគ្រោះជាតិលោកច័ន្ទលៀបអាយុ66ឆ្នាំជាអតីតទាហានម្នាក់
ដែលមិនបានចោះចូលជាមួយគណៈបកប្រជាជនកម្ពុជានោះទេមានប្រសាសន៍ថាចំណាត់ការរបស់តុលាការគ្មានបំណងអ្វីក្រៅពីបង្ខំឲ្យមន្ត្រីគណៈបកទាំងនោះចោះចូលនោះទេវាអត់ដាក់កំណត់ឲ្យធ្ងន់ធ្ងរទេវាមកចិត្តសាស្ត្រវកកជាយុទ្ធវិធីបត់បែនលួងលោមវាមិនឲ្យចំណុចក្តៅមកយើងទេប៉ុន្តែដល់ក្រោយរំលាយហើយថ្ងៃចប់ការរំលាយហើយនេះមានការដាក់គំនិតឲ្យយើងដូចជាឃុំព្រៃខ្លាហ្នឹងពាក់ព័ន្ធនៅជាប់ពាក្យមិនដឹងហ្នឹងវាដាក់គំនិតដាក់ដីកានាំខ្លួនឲ្យចូលបើមិនចូលចាប់ដាក់គុកអញ្ចឹងខ្ញុំគ្មានយុទ្ធវិធីអីដោះស្រាយខ្ញុំសម្របសម្រួលរកវិធីសាស្ត្រដើម្បីឲ្យមនុស្សដោះខ្លួនរួចពីគុកហ្នឹងឲ្យចោះចូលទៅដើម្បីបត់បែនទីក្នុងព្រោះមិនមែនឲ្យចូលដោយវាចង់ទេព្រោះអានោះមិនចង់ចូលសោះលោកបានបញ្ជាក់បន្ថែមថាអ្នកចោះចូលភៀកច្រើនរងគំនាបដូចជាការឃ្លាំមើលពីសំណាក់អាជ្ញាធរនិងសមត្ថកិច្ចនិងគំនាបខាងផ្លូវតុលាការជាដើមលោកច័ន្ទលៀបដែលបានចូលរួមជាមួយគណៈបកសំរងស៊ីតាំងពីឆ្នាំ1997មានប្រសាសន៍ថាលោកមិនបានចោះចូលជាមួយគណៈបកប្រជាជនកម្ពុជានោះទេបើទោះជាលោកប្រឈមនឹងការអូសទាញពីសំណាក់មន្ត្រីគណៈបកកាន់អំណាចក៏ដោយបើកុំចោតកុំលាយគណៈបកខ្ញុំចោតថាក្បត់ជាតិខ្ញុំអាចនឹងសម្រាប់ធ្វើការងារនឹងកើតដែរប៉ុន្តែខ្ញុំខំតស៊ូមកថាធ្វើនៅអំពើល្អចូលរួមនឹងការអភិវឌ្ឍដើម្បីសង្គមជាតិទីបំផុតមកចោតខ្ញុំថាក្បត់ជាតិហើយឲ្យខ្ញុំចូលទៅមនុស្សក្បត់ជាតិចូលទៅអង្គុយនៅជាមួយនឹងគ្រាមឯកាទៅលោកបន្តថាក្រោយការរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាមន្ត្រីគណៈបកប្រជាជនកម្ពុជានៅថ្នាក់ស្រុកបានតាក់ទងរូបលោកដោយអះអាងថានឹងរក្សាតួនាទីនិងប្រាក់ខែរបស់លោកចំនួន750,000រៀលឲ្យនៅដដែលប្រសិនបើចោះចូលចំណែកលោកអ៊ុំសំអឿនអាយុ48ឆ្នាំជាអតីតជំទប់ទី2នៃឃុំក្រពុំឈូកក្នុងស្រុកកោះអណ្ដែតដែរនោះក៏មិនបានសម្រេចចិត្តចោះចូលដែរបើទោះជាមានការបញ្ចុះបញ្ចូលជាបន្តបន្ទាប់យ៉ាងណាក៏ដោយលោកបញ្ជាក់ថាលោកគោរពឆន្ទៈរាជដែលបានបោះឆ្នោតជូនរូបលោកដែលខាតគឺជំហរមិនអាចក្បត់ឆន្ទៈវិជារាជរបស់ខ្ញុំបានទេមិនអាចចូលទៅជាមួយគេបានទេទោះបីយ៉ាងណាក៏ដោយក៏មិនត្រូវទៅដែរអត់ទេលោកមានប្រសាសន៍បន្ថែមថាមុនរំលាយគណៈបកលោកត្រូវបានតាក់ទងចំនួន3ដងពីសំណាក់មន្ត្រីគណៈបកប្រជាជនកម្ពុជានៅឋានៈឃុំដើម្បីឲ្យចោះចូលតែលោកបានបដិសេធជាបន្តបន្ទាប់ពេលលោកគឺថាមិនឃុំគេថាមកកុំនៅជិះអលីមួយទេខ្ញុំថាអេខ្ញុំមិនអាចទៅបានទេអលីក៏អលីទៅពួកឯងមិនបាច់មកតាក់ទងខ្ញុំចឹងទេឈប់ហ៎គេថាអានេះគ្នាឯងគេចេះប្រាប់ទៅឲ្យមកយកប្រាក់ខែប្រាក់អីនឹងស៊ីដែលហើយអំណាចណោះដែលចំណែកនៅខេត្តបាត់ដំបងឯណោះវិញមានករណីសមាជិកក្រុមប្រឹក្សាខាងគណៈបកសង្គ្រោះជាតិបានកិច្ចខ្លួនដោយសារមានការគម្រាមកំហែងឲ្យចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាលោកហ៊ុនឆយអាយុ65ឆ្នាំជំទប់ទី2នៃឃុំតាក្រៀមស្រុកបាណន់ខេត្តបាត់ដំបងបានកំពុងរត់គេចខ្លួនចាប់តាំងពីថ្ងៃទី22ខែវិច្ឆិកាដោយសារតុលាការបានចេញដីកាឲ្យលោកចូលខ្លួនទៅតុលាការករណីចំនួនដីធ្លីជាមួយបងប្អូនរបស់លោកកាលពីឆ្នាំ2014លោកយល់ថាករណីនេះបានបញ្ចប់រួចទៅហើយតែតុលាការទើបចេញដីកាកោះហៅនាពេលនេះដោយលោកបានឃើញមានការចាប់ខ្លួនសកម្មជនគណៈបកមួយរូបនៅក្នុងឃុំតាក្រៀមក្នុងសំណុំរឿងដែលមានការចាត់ប្រកាន់ថាឃាតកម្មដូច្នេះលោកបានសម្រេចចិត្តកិច្ចខ្លួនគេឲ្យខ្ញុំចាប់ចូលរឿងហ្នឹងគេនឹងចាប់យ៉ាងហ្នឹងថាអត់ទេខ្ញុំអត់មានចាប់ទេព្រោះឯរឿងខ្ញុំហ្នឹងវាមិនមែនដល់ទៅគ្រប់បន្តណាលោកហ៊ុនឆយបានបញ្ជាក់បន្ថែមថាបានញ៉ាំខាបងប្អូនកុំបារម្ភរឿងខ្ញុំដាច់ខាតអត់ក្បត់អាដាមសេះអត់ក្បត់បងប្អូននៃបោះណោតឲ្យសង្គ្រោះជាតិឲ្យខ្ញុំទៅចូលគេវាទៀតថោកខ្ញុំមិនអាចរស់នៅឃុំតាក្រៀមបានទេលោកជាជីវជាអតីតប្រធានគណៈកម្មាធិការប្រតិបត្តិខេត្តបាត់ដំបងរបស់គណៈបកសង្គ្រោះជាតិដែលត្រូវបានកាត់សិទ្ធិនយោបាយដែរនោះមានប្រសាសន៍ថាសមាជិករបស់លោកចំនួន2នាក់ម្នាក់បានជាប់បណ្ដឹងនៅតុលាការហើយម្នាក់ទៀតរងការគាបសង្កត់ដោយសារកម្លាំងសមត្ថកិច្ចបានមកដល់ផ្ទះ
បានកិច្ចខ្លួនដើម្បីកុំឲ្យប្រឈមនឹងការបង្ខំឲ្យចុះចូលលោកមានប្រសាសន៍ថាសមាជិកម្នាក់ទៀតត្រូវបានតុលាការកោះហៅនិងចោទប្រកាន់ក្នុងសំណុំរឿងឃាតកម្មនិងបានឃុំខ្លួនរូបលោកដោយសារលោកប្រកាន់ចំហតឹងរឹងមិនចុះចូលប្រព័ន្ធតុលាការទីកោះហៅទីកោះហៅទៅគាត់នឹងអត់ជឿមកហើយខាងគណៈបកឬគណៈបកខាងណៃលើមូលដ្ឋានបានទៅជាជាមួយគាត់បើសិនជាមានការចុះចូលធ្វើយ៉ាងណាអានឹងគឺផ្លូវតុលាការបោះស្រាយបាទអញ្ចឹងគាត់មានះគាត់មិនធ្វើបែបនឹងហើយសុខចិត្តមកតាមផ្លូវតុលាការយល់ថាការបោះស្រាយបែបទៅលើសកម្មភាពរបស់ខ្លួនមិនអព្រឹកផងគាត់ជឿជាក់ថាមិនមានការចាប់ប្រកាន់ប៉ុន្តែវាអញ្ជើញទៅតុលាការត្រូវបានគេឃុំខ្លួនបណ្ដោះអាសន្នអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានបដិសេធការចោទប្រកាន់ថាគណៈបកប្រជាជនកម្ពុជាបានដាក់គំនាបដើម្បីឲ្យមានការចោះចូលលោកបញ្ជាក់ថារាល់ការចោះចូលគឺមានការស្ម័គ្រចិត្តដោយខ្លួនឯងឧទាហរណ៍មួយពីលោកកៅអៀតនិងមន្ត្រីគណៈបកសង្គ្រោះជាតិផ្សេងទៀតនៅក្នុងស្រុកកោះអណ្ដែតដែលបានចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាទោះជាលោកធ្លាប់បានប្រកែកមិនចោះចូលមែនតែទីបំផុតដោយសារសម្ពាធពីតុលាការនឹងការរំខានផ្សេងផ្សេងលោកបានចូលផ្ដាច់ញាកាលពីថ្ងៃទី28ខែវិច្ឆិកាជាមួយគណៈបកកាន់អំណាចនៅចំពោះមុខមន្ត្រីគណៈបកប្រជាជនកម្ពុជាលោកកៅអៀតបានឡើងផ្ដាច់ញាតាមសារសរសេរដោយមន្ត្រីគណៈបកប្រជាជនថាលោកសុំចុះចូលនិងផ្ដាច់ញាគ្រប់គ្រងគណៈបកកាន់អំណាចដោយមិនងាករេនោះទេនៅក្នុងសម្លេងដែលត្រូវបានផ្សព្វផ្សាយតាមបណ្ដាញសង្គម Facebook កាលពីសប្ដាហ៍មុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ថាការចុះចូលរបស់មន្ត្រីថ្នាក់ក្រោមគណៈបកសង្គ្រោះជាតិគឺដើម្បីកុំឲ្យពួកគេប្រមូលផ្ដុំកម្លាំងនិងបង្កើតគណៈបកថ្មីឬក៏ទៅចូលរួមជាមួយគណៈបកសិទ្ធិមនុស្សនិងគណៈបកភ្លើងទៀនដែលជាសម្ព័ន្ធរបស់គណៈបកសង្គ្រោះជាតិលោកបន្តថាក្រុមប្រឹក្សារបស់គណៈបកប្រឆាំងមិនអាចក្បត់នឹងគណៈបកប្រជាជនកម្ពុជារបស់លោកនោះទេដោយសារពួកគេនៅរយៈពេលយូរមុននឹងមានការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ក្នុងរយៈពេល5ឆ្នាំទៀតហើយពួកគេចូលរួមជាមួយយើងដោយស្ម័គ្រស្ម័គ្រដើម្បីប្រមូលកម្លាំងដើម្បីគ្រប់គ្រងគណៈបកប្រជាជនពីមុនគេប្រមូលកម្លាំងគ្រប់គ្រងសង្គ្រោះជាតិឥឡូវត្រូវធ្វើឲ្យពួកគេคล้ายទៅជាអ្នកប្រមូលកម្លាំងដើម្បីគ្រប់គ្រងគណៈបកប្រជាជនព្រោះពួកគេនៅមានរយៈពេលជិត5ឆ្នាំទៀតដូច្នេះពួកគេមិនអាចក្បត់យើងបានទេបើក្បត់យើងក៏យើងត្រូវដកគេចោលដែរប៉ុន្តែបើសិនវានៅសេសសល់តិចតួចអាហ្នឹងគឺជារឿងមួយប៉ុន្តែគឺនៅរយៈពេល5ឆ្នាំយើងអាចអប់រំគេតាក់ទាញគេឲ្យពួកគេសកម្មដើម្បីយកពួកគេប្រើប្រាស់ដើម្បីទាញយកកម្លាំងត្រឡប់មកវិញអ្នកវិភាគនយោបាយលោកមាសនេះយល់ថាប្រសិនបើមានការចោះចូលច្រើននោះបង្ហាញថាគណៈបកសង្គ្រោះជាតិមានភាពទន់ខ្សោយទោះជាយ៉ាងណាលោកបានចោទជាសំណួរទៅលើការចោះចូលដោយស្មោះត្រង់ដោយលោកសង្កេតឃើញមានការដាក់សម្ពាធតាមប្រព័ន្ធតុលាការនេះវាមិនច្បាស់ថាការចោះចូលនេះវាបង្ហាញអំពីការចូលទាំងចិត្តទាំងគណិតទាំងបេះដូង 100% ទេបាទបើសារតែមានសម្ពាធបាទអញ្ចឹងអ្នកខ្លះក៏ចូលដើម្បីទៅរួចខ្លួនប៉ុន្តែបេះដូងគេឬទឹកចិត្តរបស់គេវាមិនបានទៅជាមួយណាបាទតាមទិន្នន័យដែលផ្ដល់ដោយគណៈបកប្រជាជនកម្ពុជាមន្ត្រីគណៈបកសង្គ្រោះជាតិចំនួន 2,603 នាក់បានចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាក្នុងនោះសមាជិកក្រុមប្រឹក្សាខេត្តចំនួន9នាក់សមាជិកក្រុមប្រឹក្សាក្រុងស្រុកចំនួន71នាក់មេឃុំចៅសង្កាត់ចំនួន64នាក់និងក្រុមប្រឹក្សាឃុំសង្កាត់ចំនួន772នាក់និងបេក្ខជនមិនជាប់ឆ្នោតចំនួន1634នាក់ក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីខែមិថុនាកន្លងទៅគណៈបកសង្គ្រោះជាតិដណ្ដើមបានអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 5,007 និងទទួលបានតំណែងជាមេឃុំចៅសង្កាត់ចំនួន489ក្នុងចំណោម 1,646 ឃុំសង្កាត់នៅទូទាំងប្រទេសនិងទទួលបានសម្លេងឆ្នោតគាំទ្រជាង3លានសម្លេងរាយការណ៍ពីខេត្តតាកែវខ្ញុំសុននរិន VOA លោកអ្នកនាងជាទីមេត្រី
នៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តទៅទៀតនេះក្រោយព័ត៌មានលើកទី2យើងខ្ញុំមានសេចក្តីរាយការណ៍អំពីស្ថានទូតអាមេរិកបញ្ជាក់ពីជំហរពង្រឹងចំណងការទូតជាមួយកម្ពុជាតាមការជួយក្នុងវិស័យសេដ្ឋកិច្ចបើទោះបីជាមានការចោទអាមេរិកក៏ដោយយុវជន Zimbabwe ដែលមានទេពកោសល្យនិងគ្មានការងារធ្វើចង់បានការប្រែប្រួលពីរដ្ឋាភិបាលថ្មីតទៅទៀតនេះលោកឈឹមសមេតនិងលោកភីសុភិតានឹងនាំមកជូនតាមរឿងព័ត៌មានសំខាន់ៗជាលើកទី2លោកអតីតប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ានឹងជួបក្នុងសប្តាហ៍នេះជាមួយពួកមេដឹកនាំនៃប្រទេសចិនប្រទេសឥណ្ឌានិងប្រទេសបារាំងរដ្ឋមន្ត្រីការបរទេសអាមេរិកថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអឺរ៉ុបទទួលស្គាល់ថាមានការគំរាមកំហែងពីរុស្ស៊ីការកាត់ទោសសកម្មជនប្រជាធិបតេយ្យតៃវ៉ាន់ម្នាក់ឲ្យជាប់គុកក្នុងប្រទេសចិននាំឲ្យមានការមិនទុកចិត្តអាញាធិបតេយ្យចិនក្នុងកោះតៃវ៉ាន់អ្នកផ្ដាច់ខ្លួនកូរ៉េខាងជើងម្នាក់ថាការដែលសហរដ្ឋអាមេរិកដាក់កូរ៉េខាងជើងចូលក្នុងបញ្ជីប្រទេសគ្រប់គ្រងអំពើភេរវកម្មឡើងវិញអាចប៉ះពាល់ដល់សេដ្ឋកិច្ចរបស់កូរ៉េខាងជើងលំដាប់តទៅទៀតនេះលោកឈឹមសមេតនិងលោកភីសុភិតានឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសមេតអរគុណពីសប្តាហ៍ក្រោយពីប្រធានាធិបតីសហរដ្ឋអាមេរិកបានជួបជាមួយមេដឹកនាំនៃប្រទេសចិនក្នុងទីក្រុងប៉េកាំងអ៊ីសាជុនដែលបានកាន់តំណែងមុនដូណាល់ត្រាំក៏បានធ្វើដូច្នេះដែរលោកអតីតប្រធានាធិបតីបារ៉ាក់អូបាម៉ានឹងជួបក្នុងសប្តាហ៍នេះក្នុងប្រទេសឥណ្ឌាជាមួយលោក Narendra Modi នាយករដ្ឋមន្ត្រីនៃប្រទេសនេះនឹងមុនពេលលោកធ្វើដំណើរតាមយន្តហោះទៅកាន់ប្រទេសបារាំងក្រុមរបស់លោកអតីតប្រធានាធិបតីសហរដ្ឋអាមេរិកមិនបានផ្ដល់សារៈសំខាន់ដល់ការយល់ឃើញថាលោកអូបាម៉ាកំពុងស្វាស្វែងធ្វើឲ្យប្រធានាធិបតីត្រឹមអង្ថយឬធ្វើខ្លួនលោកឲ្យមានភាពលុបលើត្រឹមនោះទេប្រធានាធិបតីត្រឹមបានរឹតចំណងតាក់ទងចិត្តស្និទ្ធជាមួយលោក Xi Jinping និងលោក Modi នៅក្នុងរយៈពេល10ខែដំបូងដែលលោកកាន់តំណែងដែលអ្នករិះគន់ខ្លះបាននិយាយថាមានដឹកនាំបរទេស2នាក់នេះបានបន្ថយភាពជាមេដឹកនាំសកលរបស់ប្រទេសអាមេរិកនៅក្នុងសម័យក្រោយសង្គ្រាមលោកលើកទី2លោក Obama បានចាប់ផ្ដើមទស្សនកិច្ចរបស់លោកកាលពីថ្ងៃគៀនៅក្នុងទីក្រុង Shanghai ជាមួយជំនួបឯកជននិងការថ្លែងសន្ទរកថានៅក្នុងសន្និសីទកំពូលពាណិជ្ជកម្មមួយជំនួបជាមួយលោកប្រធានាធិបតីចិន Xi Jinping មានកំណត់នឹងធ្វើនៅថ្ងៃពុធនេះដែលនៅទីនោះលោកអូបាម៉ាក៏នឹងចូលរួមក្នុងសន្និសីទកំពូលសិក្សាអប់រំមួយដែររដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rex Tillerson បាននិយាយការពីថ្ងៃអង្គារម្សិលមិញនៅមជ្ឈមណ្ឌល Woodrow Wilson Center ក្នុងរដ្ឋធានី Washington ថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអឺរ៉ុបរបស់ខ្លួនបានទទួលស្គាល់ថាមានការគម្រាមកំហែងជាបន្តដែលធ្វើឡើងសារជាថ្មីរបស់ប្រទេសរុស្ស៊ីហើយសហរដ្ឋអាមេរិកបានពង្រឹងការទប់ទល់និងការបដិញ្ញាការពាររបស់ខ្លួននៅក្នុងទ្វីបអឺរ៉ុបដើម្បីប្រឆាំងនឹងរុស្ស៊ីការថ្លែងរបស់លោក Tillerson បានធ្វើឡើងក្នុងរយៈពេលប្រហែលថ្ងៃមុនពេលដែលលោកគ្រងនឹងធ្វើទស្សនកិច្ចទៅកាន់ទ្វីបអឺរ៉ុបលោកមានគម្រោងជួបប្រជុំជាមួយនឹងរដ្ឋមន្ត្រីការបរទេសនានានៃក្រុមប្រឹក្សាអាត្លង់ទិកខាងជើងរបស់អង្គការអូតង់និងអង្គការសន្តិសុខនិងកិច្ចសហប្រតិបត្តិការអឺរ៉ុប OSCE នៅសប្តាហ៍ក្រោយនៅក្នុងសន្ទរកថាស្ដីពីគោលនយោបាយអឺរ៉ុបមន្ត្រីកម្ពុជាមន្ត្រីការទូតកម្ពុជាអាមេរិករូបនេះក៏បាននិយាយផងដែរថាភាពកុកឃ្លើរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនគឺជាឧបសគ្គដែលកំពុងតែបន្តមានក្នុងការបង្អាក់ដល់ទំនាក់ទំនងរវាងរដ្ឋាភិបាលក្រុង Washington និងរដ្ឋាភិបាលក្រុង Moscow លោក Tillerson បាននិយាយថាទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីនឹងមិនអាចត្រឡប់មករកប្រក្រតីភាពឡើងវិញនោះទេដរាបណាយើងមិនបានដោះស្រាយបញ្ហាអ៊ុយក្រែនលោកបានបន្ថែមថាចំនួនក្នុងប្រទេសអ៊ុយក្រែនត្រូវតែបញ្ចប់ប្រទេសអ៊ុយក្រែនបានធ្វើសង្គ្រាមការពារខ្លួននៅតំបន់ភាគខាងកើតរបស់ខ្លួនអស់រយៈពេល74ឆ្នាំមកហើយបន្ទាប់ពីរុស្ស៊ីបានដណ្ដើមកាន់កាប់តំបន់គ្រីមៀហើយពួកអ្នកផ្ដាច់ខ្លួនដែលគ្រប់គ្រងដោយរុស្ស៊ីបានឈ្លានពានតំបន់ភាគខាងកើតអ៊ុយក្រែននេះកាលពីឆ្នាំ2014មកពួកអ្នកសង្កេតការណ៍និយាយថាការកាត់ទោសសកម្មជនតៃវ៉ាន់ម្នាក់ដោយតុលាការមួយក្នុងប្រទេសចិនពីបទចោទប្រកាន់ថាអត្តបទក្នុងបណ្ដាញសង្គមរបស់លោកបានញុះញង់ឲ្យមានវិធានសនាប្រឆាំងនឹងរដ្ឋអំណាចពួកអ្នកបង្រៀនក្នុងសាកលវិទ្យាល័យនិងពួកសកម្មជន
នៅក្នុងកោះតៃវ៉ាន់បាននិយាយថាការកាត់ទោសការពីខាងអង្គារឲ្យលោកលីមីងឆេជាប់ពន្ធនាគារ5ឆ្នាំដោយសារលោកជំរុញឲ្យមានលទ្ធិប្រជាធិបតេយ្យតាមរយៈក្រុមបណ្ដាញសង្គមចិនមួយនិងធ្វើអបជារាជតៃវ៉ាន់ឲ្យទៀតឲ្យទៀតព្រួយបារម្ភអំពីជោគវាសនារបស់ពួកគេប្រសិនបើពួកគេរស់នៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលក្រុងប៉េកាំងនៅថ្ងៃណាមួយប្រតិជនកុម្មុយនីស្តបានអះអាងទាមទារអធិបតេយ្យភាពលើកោះតៃវ៉ាន់ដែលត្រួតត្រាដោយខ្លួនឯងហើយបាននិយាយទទូចអំពីការបង្រួបបង្រួមជាយថាហេតុជាមួយកោះនេះផងដែរប្រជារាស្ត្រកោះតៃវ៉ាន់បានរស់នៅដោយសមនឹងការនិយាយស្ដីបញ្ចេញមតិដោយសេរីដែលមានរួមបញ្ចូលទាំងការនិយាយការពីប្រព័ន្ធនយោបាយផ្លែកផ្លែកគ្នាដោយគ្មានបញ្ហាខាងផ្លូវច្បាប់ទេចាប់តាំងពីរដ្ឋាភិបាលរបស់ពួកគេផ្ទាល់បានប្រកាន់យកលទ្ធិប្រជាធិបតេយ្យកាលពីចុងទសវត្សរ៍ឆ្នាំ1980នៅក្រៅមានការគ្រប់គ្រងបែបផ្ដាច់ការច្រើនទសវត្សរ៍មកហើយនោះអតីតមន្ត្រីសេដ្ឋកិច្ចកូរ៉េខាងជើងម្នាក់បាននិយាយថាការសម្រេចនាពេលថ្មីៗនេះរបស់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនក្នុងការដាក់របបដឹកនាំកូរ៉េខាងជើងចូលទៅក្នុងបញ្ជីប្រទេសដែលគាំទ្រអំពើភេរវកម្មឡើងវិញគឺជាវិធានការដ៏សំខាន់មួយដែលអាចធ្វើឲ្យរាំងស្ទះដល់សេដ្ឋកិច្ចរបស់កូរ៉េខាងជើងទោះបីជាអ្នកជំនាញជាច្រើនមានចម្ងល់ថាតើវិធានការនេះនឹងអាចបង្ខំរបបដឹកនាំកូរ៉េខាងជើងឲ្យបញ្ឈប់កិច្ចប្រឹងប្រែងរបស់ខ្លួនក្នុងការផលិតអាវុធនុយក្លេអ៊ែរនិងគ្រាប់ផ្លោងមីស៊ីលឬក៏យ៉ាងណានោះក៏ដោយលោករីយ៉ុងរីចុងហូដែលពីមុនធ្លាប់បម្រើការងារនៅទីភ្នាក់ងារកណ្ដាលនៃគណៈបកកម្មការកូរ៉េដែលជាគណៈបកកណ្ដាលអំណាចសព្វថ្ងៃនៅក្នុងប្រទេសកូរ៉េខាងជើងនិងមានតួនាទីគ្រប់គ្រងលើផលិតកម្មនិងពាណិជ្ជកម្មទូទៅរបស់ប្រទេសកូរ៉េខាងជើងលោករីចុងហូបានផ្ដាច់ខ្លួនពីកូរ៉េខាងជើងកាលពីឆ្នាំ2014ហើយពេលបច្ចុប្បន្ននេះរស់នៅក្នុងតំបន់រដ្ឋធានី Washington សហរដ្ឋអាមេរិកលោករីចុងហូបាននិយាយថាបន្ថែមទៅនឹងការបង្ក្រាបដ៏តឹងតែងលើការនាំចេញរបស់កូរ៉េខាងជើងនិងបញ្ជីទំនិញដែលមិនអាចលក់ទៅឲ្យប្រទេសកូរ៉េខាងជើងដែលក្នុងនោះមានទាំងគ្រឿងផ្គត់ផ្គង់យោធាជាដើមការនាំចូលរបស់កូរ៉េខាងជើងនៅដែកថែបផលិតផលអេឡិចត្រូនិកនិងកៅស៊ូអាចជាប់គាំងលោកបន្ថែមថាការកាត់ផ្តាច់ទាំងស្រុងឬក៏ការកាត់បន្ថយទំនិញដែលជាទំនិញមិនអាចផលិតបាននៅក្នុងប្រទេសកូរ៉េខាងជើងទាំងនេះគឺនឹងធ្វើឲ្យប៉ះពាល់ដល់យោធាក៏ដូចជារបបដឹកនាំរបស់កូរ៉េខាងជើងជាក់ជាមិនខានអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាលោក William Hyde បានបញ្ជាក់សារជាថ្មីនៅថ្ងៃពុធនេះថាសហរដ្ឋអាមេរិកមិនមានគោលបំណងណាមួយក្នុងការប្រឆាំងឬជួយដល់ការផ្ដួលរំលំរដ្ឋាភិបាលនោះទេក៏ប៉ុន្តែលោកបានធ្វើកិច្ចការជាច្រើនជាមួយនឹងកម្ពុជាដើម្បីជំរុញដល់វិស័យសេដ្ឋកិច្ចកម្ពុជាលោក William Hyde បានបញ្ជាក់នៅក្នុងកិច្ចសម្ភាសន៍ផ្ដាច់មុខជាមួយ VOA ថាការពង្រឹងចំណងការទូតរវាងកម្ពុជាអាមេរិកអាចធ្វើទៅបានដែលមានការចូលរួមដោយស្មោះត្រង់ពីកម្ពុជាលោកនៅវណ្ណរិននៃ VOA ជូនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅបើទោះជាមានការល្អកកករវាងកម្ពុជានិងសហរដ្ឋអាមេរិកនឹងការចោទនានាដល់រដ្ឋាភិបាលសហរដ្ឋអាមេរិករដ្ឋាភិបាលនៃប្រទេសមហាអំណាចនេះនៅតែបន្តជួយដល់កម្ពុជាជាពិសេសការពង្រឹងទីផ្សារនិងការទាក់ទាញវិនិយោគិនអាមេរិកមកប្រទេសកម្ពុជាលើវិស័យពាណិជ្ជកម្មនិងបច្ចេកវិទ្យាដែលជាវិស័យឈានមុខគេនៅលើពិភពលោកក្នុងពេលបច្ចុប្បន្ននេះបើតាមការអះអាងរបស់ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាលោក William Hyde ដែលបានផ្ដល់កិច្ចសម្ភាសន៍ផ្ដាច់មុខដល់ VOA កាលពីថ្ងៃពុធក្នុងបទសម្ភាសន៍ផ្ដាច់មុខជាមួយ VOA នឹងការផ្សាយផ្ទាល់តាម Facebook Live កាលពីព្រឹកថ្ងៃពុធលោក William Hyde បានបញ្ជាក់ប្រាប់ VOA ថាការចោទប្រកាន់នានាដែលធ្វើឡើងដោយរដ្ឋាភិបាលលោកហ៊ុនសែននិងអ្នកគាំទ្ររបស់ខ្លួនរួមទាំងការចោទថារដ្ឋាភិបាលអាមេរិកនៅពីក្រោយបកជំទាស់សង្គ្រោះជាតិក្នុងការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលរបស់គណៈបកកាន់អំណាចគឺជារឿងមិនពិតទោះជាយ៉ាងណាក៏ដោយលោកថាការចោទបែបនេះគឺគ្មាននរណាម្នាក់ជឿនោះទេហើយលោកក៏នឹងមិនចំណាយពេលច្រើនផងដែរក្នុងការបញ្ជាក់រឿងនេះនោះលោក William Hyde ក៏បានសង្កត់បន្ថែមថាអ្វីដែលលោកផ្ដោតសំខាន់នៅក្នុងពេលនេះគឺការជួយកម្ពុជាឲ្យមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចនិងការភ្ជាប់អ្នកវិនិយោគទុនអាមេរិកផ្នែកបច្ចេកវិទ្យាជាមួយនឹងក្រុមហ៊ុនបច្ចេកវិទ្យាកម្ពុជាដែលសប្តាហ៍ថ្ងៃនេះយ៉ាងហោចណាស់ក៏មានជាង120ក្រុមហ៊ុនហើយភាគច្រើនគឺជាសហគ្រិនវ័យក្មេងកម្ពុជានិងខ្មែរអាមេរិកាំងលោក William Hyde ក៏បានឲ្យដឹងផងដែរថាបេសកកម្មរបស់លោកគឺផ្ដោតលើការពង្រឹងចំណងទំនាក់ទំនងរវាងប្រទេសទាំងពីរជាពិសេសគឺផ្ដោតលើពាណិជ្ជកម្មលោកថានៅក្នុងរយៈពេល2ឆ្នាំដែលលោកបានមកកាន់ប្រទេសកម្ពុជា
លោកបានជួយជំរុញការនាំចូលផលិតផលធ្វើដំណើរដូចជាកាបូបយួរដៃឲ្យមានការនាំចូលទៅសហរដ្ឋអាមេរិកដោយមិនគិតពន្ធលើសពីនេះទៀតលោកបានផ្សារភ្ជាប់ម្ចាស់រោងចក្រផលិតនៅកម្ពុជាទៅនឹងទីផ្សារនៅឯអាមេរិកថ្លែងដោយមានអ្នកបកប្រែពិសេសលោក William Hay បានថ្លែងយ៉ាងដូចនេះលោកសង្ឃឹមថានឹងព្យាយាមធ្វើកិច្ចការទាំងនេះនៅដើមឆ្នាំ2018ខាងមុខកាលពីខែកញ្ញាកន្លងទៅភ្លាមៗក្រោយពីការចាប់ខ្លួនប្រធានគណៈបកជំទាស់សង្គ្រោះជាតិគឺលោកកឹមសុខារដ្ឋាភិបាលក្រុងភ្នំពេញអ្នកគាំទ្របកកណ្ដាលអំណាចនិងសារព័ត៌មានដែលជិតស្និទ្ធនឹងរដ្ឋាភិបាលលោកហ៊ុនសែនបានបើកយុទ្ធនាការមួយដោយចោទសហរដ្ឋអាមេរិកថានៅពីក្រោយគណៈបកជំទាស់ក្នុងការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលលោកហ៊ុនសែនដោយផ្អែកទៅលើវីដេអូខ្លីមួយដែលលោកកឹមសុខាថ្លែងពីយុទ្ធសាស្ត្រនយោបាយរបស់ខ្លួនទៅកាន់អ្នកគាំទ្រកាលពីចុងឆ្នាំ2013មួយខែក្រោយមកនៅខែតុលារដ្ឋាភិបាលកម្ពុជាបានបង្កើតវីដេអូមួយដែលមានរយៈពេល71ម៉ោងចោទប្រកាន់រដ្ឋាភិបាលអាមេរិកសារព័ត៌មាននិងអង្គការសង្គមស៊ីវិលមួយចំនួនដែលមានទំនាក់ទំនងជាមួយអាមេរិកថាជាអ្នកជំរុញឲ្យមានបដិវត្តន៍ពណ៌នៅក្នុងប្រទេសកម្ពុជាកាលពីចុងឆ្នាំ2013ដល់ឆ្នាំ2014ភ្លាមៗក្រោយពីការចោទប្រកាន់នោះស្ថានទូតអាមេរិកបានធ្វើសន្និសីទសារព័ត៌មានបដិសេធការចោទប្រកាន់ទាំងនោះទោះយ៉ាងណាក៏ដោយឆ្លើយនឹងសំណួររបស់ VOA ក្នុងបទសម្ភាសន៍នៅថ្ងៃពុធនេះអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក William Hayes បានបញ្ជាក់ថាការចាប់ខ្លួនមេបកជំទាស់លោកកឹមសុខាដោយចោទថាបានខុបខិតជាមួយបរទេសផ្ដួលរំលំរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាបាននាំដល់ការរំលាយគណៈបកនេះកាលពីពាក់កណ្ដាលខែវិច្ឆិកាកន្លងទៅការរំលាយគណៈបកជំទាស់ដែលមានអ្នកគាំទ្រជាង 40% ការពីពេលបោះឆ្នោតកន្លងទៅបង្កឲ្យមានប្រតិកម្មធ្ងន់ធ្ងរពីសំណាក់ប្រចាំប្រទេសប្រឆាំងនឹងការរំលាយនេះរួមទាំងការព្រមានការដាក់ការហ៊ុមព័ទ្ធសេដ្ឋកិច្ចដល់កម្ពុជាផងដែរលោក William Hay បញ្ជាក់ថាការរំលាយបកជំទាស់សង្គ្រោះជាតិគឺជារឿងគួរឲ្យសោកស្ដាយនិងបារម្ភដ៏ធំចំពោះការធ្លាក់ចុះនៃរបបប្រជាធិបតេយ្យនៅកម្ពុជាលោកថាដោយដែលសេតវិមានបានប្រកាសកន្លងមករដ្ឋាភិបាលអាមេរិកកំពុងពិនិត្យមើលឡើងវិញនៅនយោបាយការបរទេសជាមួយប្រទេសកម្ពុជាផងដែរឆ្លើយតបទៅនឹងសំណួររបស់ VOA ចំពោះការដកប្រទេសកម្ពុជាចេញពីក្រុមប្រទេសដែលរួចផុតពន្ធនាំចូលទៅសហរដ្ឋអាមេរិក GSP ឬ Generalized System for Preference ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាបញ្ជាក់ថារដ្ឋាភិបាលរបស់លោកប្រធានាធិបតីត្រាំកំពុងពិនិត្យឡើងវិញចំពោះក្រុមប្រទេសដែលស្ថិតនៅក្នុងបញ្ជី GSP នេះទូទាំងពិភពលោករួមទាំងប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ីផងដែរលោក Hayes ថាតាមចំណាត់ការថ្មីៗរបស់ប្រធានាធិបតី Donald Trump នឹងមានការសើរើហើយនឹងការចាត់ថ្នាក់ក្រុមប្រទេសដែលទទួលបាន GSP ឡើងវិញដោយផ្អែកទៅលើការធានានូវការគោរពសិទ្ធិកម្មករនិងការការពារកម្មសិទ្ធិបញ្ញាផងដែរក្នុងកិច្ចសម្ភាសន៍ផ្ដាច់មុខជាមួយ VOA ថ្ងៃពុធនេះលោក William Hay ក៏បានដាក់ការសង្ស័យចំពោះចេតនារបស់រដ្ឋាភិបាលកម្ពុជាក្នុងការរឹតចំណងតាក់ទងរវាងកម្ពុជាអាមេរិកក្នុងរយៈពេល2ឆ្នាំនៃបេសកកម្មការទូតរបស់លោកមកកម្ពុជាលោកថារដ្ឋាភិបាលកម្ពុជាហាក់ដូចជាមិនបានផ្ដល់សញ្ញាណាមួយឲ្យច្បាស់លាស់ពីការពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរនោះទេលោកផៃស៊ីផានអ្នកនាំពាក្យនៃរដ្ឋាភិបាលកម្ពុជាប្រាប់ VOA ថារដ្ឋាភិបាលរបស់លោកហ៊ុនសែនមិនមានគោលបំណងណាមួយក្នុងការយកសហរដ្ឋអាមេរិកធ្វើជាសត្រូវនោះទេដោយកម្ពុជាព្យាយាមធ្វើការងារជាមួយអាមេរិករួមទាំងការប្រយុទ្ធប្រឆាំងនឹងភេរវកម្មជាដើមក៏ប៉ុន្តែលោកផៃស៊ីផានស្នើឲ្យលោកទូត William Hayes គោរពគោលការណ៍របស់ប្រធានាធិបតី Donald Trump ដែលប្រកាសថាមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសនានាអ្នកនាំពាក្យរដ្ឋាភិបាលរូបនេះក៏បានបន្តថាសហរដ្ឋអាមេរិកក៏គួរតែបំបត្តិចំណុចអវិជ្ជមានតូចៗមួយចំនួនដូចជាការបិទមិនអោយវីសាដល់មន្ត្រីកម្ពុជាពាក់ព័ន្ធនឹងការបញ្ជូនជនភៀសខ្លួនដែលប្រព្រឹត្តខុសមកកម្ពុជាវិញការប្រមាថរបស់អ្នកនយោបាយសហរដ្ឋអាមេរិកមកលើលោកហ៊ុនសែនការគាំពៀក្រុមអង្គការសង្គមស៊ីវិលដែលបង្កើតចលនាប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជានិងការលុបបំបាត់បំណុលដែលកម្ពុជាជំពាក់អាមេរិកជាដើមលោកបន្ថែមថាហើយឆ្លងហើយការប៉ះពាល់ចំណុចទូទៅដែលតែគួរតែលោកមន្ត្រីទូតនឹងរក្សានៅស្ថានភាពមួយឲ្យបានថា
បានវិជ្ជមានក្នុងការគ្រប់គ្រងនៃភាពបែកបាក់នេះហើយដូចខ្ញុំសូមជម្រាបជូនថាកម្ពុជាអត់មានទីដៅបែកបាក់ជាមួយនឹងសហរដ្ឋអាមេរិកជាជាងដែលកម្ពុជាទទួលបានសម្ដីរបស់ឯកឋានទូតឬក៏អ្នកជំនាញឯកឋានទូតដែលចាត់ប្រកាន់ថាកម្ពុជាវាលំអៀងទៅចិនច្រើនជាងថាដូច្នេះអានេះជាការចាត់ប្រកាន់មួយដែលយើងមិនអាចទទួលយកបានការលើកឡើងរបស់លោកផៃស៊ីផានធ្វើឡើងក្នុងថ្ងៃតែមួយគ្រាដែលប្រតិភូកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាធ្វើដំណើរទៅកាន់ប្រទេសចិនដើម្បីចូលរួមកិច្ចប្រជុំជាមួយបកកុម្មុយនីសចិនរយៈពេល4ថ្ងៃនៅទីក្រុងប៉េកាំងយោងតាមសេចក្តីប្រកាសព័ត៌មានដែល VOA បានទទួលនៅល្ងាចថ្ងៃប្រហោះនេះបានឲ្យដឹងថាលោកហ៊ុនសែនក៏នឹងក្រុងណាត់ជួបលោកស៊ីជីនពីងដែលជាអគ្គលេខាធិការនៃគណៈកម្មាធិការបច្ចឹមបកកុម្មុយនីសចិននិងជាប្រធានាធិបតីចិនរួមទាំងមានការណាត់ជួបជាមួយមន្ត្រីសំខាន់សំខាន់របស់ចិនមួយចំនួនផ្សេងទៀតផងដែររីការពីរាជធានីភ្នំពេញខ្ញុំនៅវណ្ណរិន VOA លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីជុំវិញពិភពលោកហើយនឹងសេចក្តីរាយការណ៍របស់លោកហុលរស្មីនៃ VOA ស្ដីអំពីការស្នើរបស់ក្រុមសហជីពកម្ពុជាមួយចំនួនដើម្បីឲ្យសហភាពអឺរ៉ុបកំដាក់វិធានការពន្ធនានាលើការនាំចេញទំនិញកាត់ដេររបស់កម្ពុជាប្រយោជន៍ដើម្បីរក្សាស្ថិរភាពក្នុងឧស្សាហកម្មមួយនេះតទៅទៀតនេះលោកឈឹមសមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកសមេតអរគុណអង្គការក្រុមប្រឹក្សាអត្លង់ទិក Atlantic Council ដែលមានមូលដ្ឋាននៅក្នុងសហរដ្ឋអាមេរិកកំពុងអំពាវនាវឲ្យមានវត្តមានរបស់យោធាសហរដ្ឋអាមេរិកជាអចិន្ត្រៃយ៍នៅក្នុងតំបន់បាកង់ដើម្បីធ្វើឲ្យស្ថានភាពនៅឧបទ្វីបភាគអាគ្នេយ៍នៃទ្វីបអឺរ៉ុបនេះមានស្ថិរភាពស្របពេលដែលប្រទេសរុស្ស៊ីបានបង្កើនសកម្មភាពរបស់ខ្លួនដើម្បីជះឥទ្ធិពលនយោបាយនៅទូទាំងតំបន់នោះនៅក្នុងរបាយការណ៍មួយដែលបានត្រូវចេញផ្សាយកាលពីឆ្នាំគៀមសាមញ្ញអង្គការ Atlantic Council នេះបានបញ្ជាក់ថាការប្រកាសអំពីការធ្វើដំណើររបស់ទានសហរដ្ឋអាមេរិកទៅដល់ជំរំ Bonstil ក្នុងតំបន់ Kosovo អាចបញ្ជាក់អំពីការបដិញ្ញាជាបន្តរបស់សហរដ្ឋអាមេរិកក្នុងការរក្សាសន្តិសុខនៅក្នុងតំបន់បាកង់លោក Damon Wilsonនាយកប្រតិបត្តិរងនៃអង្គការ Atlantic Council នឹងដែលជាអ្នកនិពន្ធម្នាក់របស់របាយការណ៍នោះបាននិយាយថានៅពេលដែលយើងនិយាយអំពីបញ្ហាសន្តិសុខវាគួរតែបញ្ជាក់ឲ្យបានច្បាស់ថាឥទ្ធិពលនិងអំណាចរបស់សហរដ្ឋអាមេរិកគឺមានរយៈពេលវែងអង្គការ Atlantic Council នឹងរៀបចំសន្និសីទមួយនៅថ្ងៃនេះដែលមានការចូលរួមពីមន្ត្រីនានាមកពីតំបន់បាកង់ដើម្បីពិភាក្សាអំពីសំណើគោលនយោបាយក្នុងគោលបំណងដើម្បីរក្សាតំបន់បាកង់នេះឲ្យស្ថិតនៅក្នុងសហគមន៍អន្តរអត្លង់ទិកជាក្រុមសហព័ន្ធម្នាក់ក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកកាលពីថ្ងៃគៀមសាមញ្ញបានកាត់ទោសលោក Ahmed Abu Khattala ជនជាតិ Libya ពីបទភេរវកម្មពាក់ព័ន្ធនឹងការវាយប្រហារទៅលើស្ថានកុងស៊ុលសហរដ្ឋអាមេរិកនៅក្នុងទីក្រុង Benghazi ប្រទេស Libya ប៉ុន្តែមិនបានកាត់ទោសរូបលោកពីបទមនុស្សឃាតនោះទេការវាយប្រហារទៅលើស្ថានកុងស៊ុលសហរដ្ឋអាមេរិកនៅក្នុងទីក្រុង Benghazi ប្រទេស Libya កាលពីឆ្នាំ2012បានបណ្តាលឲ្យមនុស្ស4នាក់បាត់បង់ជីវិតដែលក្នុងនោះមានទាំងឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេស Libya គឺលោក Christopher Stevens ផងដែរកងកម្លាំងដូសហរដ្ឋអាមេរិកបានចាប់ខ្លួនលោក Ahmed Abu Khattala កាលពីឆ្នាំ2014និងនាំខ្លួនមកកាន់សហរដ្ឋអាមេរិកដើម្បីសួរចម្លើយនិងកាត់ទោសចំណតយន្តហោះអន្តរជាតិនៅលើកោះបាលីប្រទេសឥណ្ឌូនេស៊ីបានបើកឲ្យដំណើរការឡើងវិញហើយនៅថ្ងៃពុធនេះក្រោយពីបានបិទអស់រយៈពេល2ថ្ងៃរួចមកបន្ទាប់ពីមានការប្រកាសព្រមានថាភ្នំភ្លើងអាហ្គុងនៅលើកោះបាលីនេះអាចផ្ទុះឡើងអាកាសយានដ្ឋាននេះបានបិទចាប់តាំងពីថ្ងៃច័ន្ទមកម្ល៉េះដោយជាងហោះជាង400ត្រូវបានលុបចោលនៅពេលនោះហើយអ្នកទេសចររាប់ម៉ឺនអ្នកបានខកខានការធ្វើដំណើររបស់ពួកគេកម្ពុ
ិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រ khmae.voanews.com